សម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញកន្លែងញ៉ាំអីឆ្ងាញ់ឆ្ងាញ់ទាំង6កន្លែងភាគ2នៅក្នុងក្រុងបាត់ដំបងតាមការសន្យាពីវីដេអូមុនអញ្ចឹងកុំឲ្យខាតពេលយូរតទៅទស្សនាវីដេអូនេះជាមួយនឹងពួកខ្ញុំទាំងអស់គ្នាជម្រាបសួរបងប្អូនទាំងអស់គ្នាដោយកន្លែងទី1នោះគឺខ្ញុំទៅញ៉ាំបាយនៅកន្លែង Imap បាយលឺលូឬគេហៅខ្លីថាបាយអ៊ីលូហ៊ីលូដោយយើងឆ្លងស្ពានថ្មថ្មីតាមផ្លូវជាតិលេខ5នឹងទៅបុកតរោរង្វង់មូលលោកតាដបងកញ្ញុំប៉ុន្តែយើងអាចជិះទៅដល់កន្លែងលោកតាដបងកញ្ញុំឯងយើងនឹងឃើញផ្លូវបោះជា5ហើយយើងបត់តាមឆ្វេងដៃតាមកន្លែងភ្លើងស្តុបផ្លូវចំណុចជ្រុកនេះចាំខ្ញុំដាក់ទីតាំង Google Map នៅក្នុង Comment ឲ្យគាត់លក់នៅមាត់ផ្លូវនៅខាងស្រាំដៃនឹងឯងហើយពេលទៅដល់នឹងបងប្អូនអើយនឹងឃើញមនុស្សមនីច្រើនតែម្ដងកន្លែងគាត់លក់នៅនឹងមាត់ថ្នល់អញ្ចឹងមែនប៉ុន្តែរឿងអនាម័យវិញដោយបងប្អូនឃើញថាល្អគាត់មានពាក់ស្រោមដៃស្រោមអីអញ្ចឹងណាហើយការវិកខ្ចប់គាត់ក៏ប្លែកដែរគាត់មានដាក់កដាសទ្រាប់ពីក្នុងចានស្នោហើយនិយាយថារង្វល់បាយគាត់ក៏មានដួសស្មានអីណាគាត់ដួសដាក់មួយចានចង្កឹះមួយចានចង្កឹះពេញៗអញ្ចឹងតែម្ដងហើយខ្ញុំក៏បានថតបរិយាកាសអីច្រើនដែរគាត់តែដឹងថាពេលដែលខ្ញុំទៅញ៉ាំនឹងគឺថាមនុស្សមកហោហែដាក់អញ្ចឹងយើងត្រូវឈររង់ចាំហើយមើលទៅការលក់របស់គាត់នឹងក៏ថាញាប់ញែងទាំងប្តីគាត់ទាំងអីនឹងជួយគ្នាម្ដាយម្ជើងអញ្ចឹងណាហើយពេលខ្លះទៅការខ្ញុំទៅនឹងឃើញមនុស្សចាំច្រើនពេកខ្ជិលបាទចូលទៅដួសជ្រក់ដួសទឹកសុបអីលើកដាក់អីខ្លួនឯងបណ្ដោយទៅបងប្អូនដោយកន្លែងគាត់នេះគាត់លក់យូរមកហើយអញ្ចឹងហើយខ្ញុំស្គាល់នេះខ្ញុំស្គាល់តាមមិត្តភ័ក្ដិខ្ញុំគេនាំមកទេប៉ុន្តែដល់ពេលបានមកដល់ឃើញជាក់ស្ដែងដោយពាក្យមិត្តភ័ក្ដិខ្ញុំនិយាយអញ្ចឹងគឺថាលក់ដាច់ហើយស្រាប់បាយគាត់មានសាច់ជ្រូកសាច់មាន់ចៀនសាច់អីច្រើនមុខអញ្ចឹងណាបងប្អូនតំណងតំណងបាទឥឡូវនេះបាយពួកខ្ញុំបានមកដល់ហើយនេះមែនតើទៅគឺខ្ញុំអ្នកចូលចិត្តញ៉ាំបាយស្រូបជាពិសេសដែលមានដាក់បន្លែមានដាក់ពេញប៉ោះតសក់អីអញ្ចឹងណាជាពិសេសគាត់មានស្រូបទឹកខ្លាញ់ស្រូបអីអញ្ចឹងទៅបាយនឹងមើលទៅវាអត់ស្ងួតទេវាសើមអញ្ចឹងគឺខ្ញុំចូលចិត្តហ្មងហើយបើរសជាតិវិញបាញ់និយាយអីច្រើនបាទនិយាយតែមួយម៉ាត់គឺថាឆ្ងាញ់បាយអស់ពីចានអញ្ចឹងតែម្ដងដូចបងប្អូនឃើញស្រាប់ហើយកន្លែងទី2គឺខ្ញុំមិនញ៉ាំអីនៅនឹងហាងឫស្សី99បាទនៅជាប់រອບនឹងមាត់ស្ទឹងតែម្ដងនៅមកខាងវត្តកណ្ដឹងហាងគេទូលំមប៉ុន្តែការរៀបចំតុបតែងដាំដើមឈើដាំផ្កាអីអញ្ចឹងមើលមកទំនងមែនទែនបងប្អូនអានេះគ្រាន់តែអារម្មណ៍នៅពេលដែលខ្ញុំដើរចូលហាងគេអញ្ចឹងណាមើលទៅឃើញការតុបតែងរបស់គេបានស្អាតឥឡូវកំងភេសជ្ជៈកំងអីហើយខ្ញុំចូលទៅអង្គុយនៅជិតរອບបត់ស្ទឹងចេះតែម្ដងគេមានដាំដើមឈើកូនរុក្ខជាតិកូនអីមកទៅឡើងស្រស់បេតងតែម្ដងបងប្អូនហើយស្រាប់ទីតាំងហ្នឹងគឺចិត្តនៅនឹងគៀកស្ពានដែកស្ពានខ្នងតែភ្លើងណាចាំខ្ញុំដាក់ទីតាំង Google Map នៅក្នុង comment ខាងក្រោមកន្លែងគេនេះអង្គុយទំនងដើមឈើម្លប់ស្រួលតើបងប្អូននៅមើលទេសភាពតាមស្ទឹងសង្កែអញ្ចឹងទៅយើងអាចមកអង្គុយញ៉ាំកាហ្វេជែកគ្នាលេងជាមួយនឹងមិត្តភ័ក្ដិអីណានិយាយទៅគឺថាអារម្មណ៍ស្រស់ស្រាយ fresh អញ្ចឹងទៅហើយមនុស្សភេសជ្ជៈគេក៏មានច្រើនដែរបងប្អូនអាចជ្រើសរើសបានមួយវិញទៀតយើងអាចអង្គុយលេងអញ្ចឹងទៅពេលខ្លះមានអាទេសភ្លើងឆ្លងកាត់កន្លែងស្ពានដែកចេះទៀតនេះហើយសម្រាប់កន្លែងទី3គឺនៅចិត្តម្ដុំនឹងដែរគឺមានកន្លែងអាកោមួយដែលល្បីដែរគេហៅថាផ្ទះអាកោខ្ទីយើងឆ្លងខ្នងអតេភ្លើងមិញនឹងមកហើយជីកតាមរបងវត្តរອບតាមរបងវត្តកណ្ដឹងនឹងទៅបងប្អូននឹងឃើញឯខាងស្រាំដៃនេះគេដាក់ផ្ទះលក់អាកោខ្ទីហើយពេលចូលទៅដល់ក្នុងផ្ទះគេនឹងឃើញសិតតែកន្លែងឆ្នាំងឡាំងសឹងដែលគេចង្ហុយនំប៉ុន្តែនៅនឹងមិនមែនមានតែនំអាកោខ្ទីទេអាកោគេមានច្រើនប្រភេទមានអាកោលឹកតោយលឹកអីទៀតអញ្ចឹងណាបងប្អូនមាននំល្ពៅនំចក្រច័ន្ទនំអីសិតតែនំខ្មែរយើងឆ្ងាញ់ឆ្ងាញ់និយាយទៅគឺខ្ញុំចូលចិត្តហ្មងតាំងក៏ប៉ុន្តែក៏មានតូបតូចមួយនៅនឹងមុខវត្តកណ្ដឹងដែរប៉ុន្តែខ្ញុំចង់មកដល់កន្លែងធ្វើផ្ទាល់អញ្ចឹងណាបងប្អូនហើយនំគាត់ធ្វើថ្មីថ្មីអញ្ចឹងលើកមកនៅក្រៅក្រៅហើយហុយអញ្ចឹងតែម្ដងបងប្អូនអញ្ចឹងទៅគេថារសជាតិដឹងតែអែមហើយព្រោះថាចូលមកនេះឡើងឈ្ងុយហ្មងបងប្អូនហើយអាកោគេនេះយើងស្រោចខ្ទិះអញ្ចឹងមកចាំមើលព្រោះអ្នកនាងជាតិបងប្អូនឆាញ់របស់គេមានអាកោនេះខ្ញុំរីករាយហើយពេលខ្លះបើសិននៅក្ដៅខ្លាំងខ្លាំងអញ្ចឹងយើងញ៉ាំភ្លាមភ្លាមវាអាចនឹងអាលៀកមាត់ឬក៏អញ្ចឹងទេវាអត់សូវផ្អែមទេហើយយកទៅទៅសើហ្មងអ្នកបាត់ដំបងរឿងនំនេកហ្នឹងគឺលេខ1ហ្មងសម្រាប់កន្លែងទី4នេះគឺខ្ញុំមកញ៉ាំនៅកន្លែងមីទៀងខកោនៅតុលមុខប្រឆិតនឹងសាលាចិនបាទហើយកន្លែងគាត់នេះគឺនិយាយទៅអ្នកលក់ហ្នឹងគឺចិនឆៅតែម្ដងគាត់និយាយខ្មែរបានតិចតិចអញ្ចឹងណាប៉ុន្តែកន្លែងនេះក៏ល្បីដែរលក់យូរណាស់មកហើយនៅហ្នឹងមិនមែនលក់តែខកោណាមានច្រើនបាទមនុស្សគេមិញឃើញមានច្រើនមែនតើនេះមាននំអីគេខ្លះទេខ្ញុំអត់សូវស្គាល់ឈ្មោះហ្នឹងបងប្អូននំហ្នឹងគេដាក់ជាមួយ
នឹងស្លឹកខ្ទឹមអញ្ចឹងទៅគេបំពងណានិយាយទៅខ្ញុំញ៉ាំរៀងយូរដែរអញ្ចឹងទៅខ្ញុំភ្លេចឈ្មោះអស់បាទផ្ទះដែលគាត់លក់ហ្នឹងគឺបែបលក្ខណៈគ្រួសារផ្ទះល្វែងបុរាណអញ្ចឹងទៅណាបងប្អូនឥឡូវនេះមីខកោមីទៀងខកោមីស៊ុបអីហ្នឹងបានមកដល់ខ្ញុំហៅបានពីមុខនេះនំហ្នឹងដែលពេលជៀនហើយគឺអញ្ចឹងហើយយើងដាក់ជាមួយនឹងសាតេឆាជាមួយម្ទេសអញ្ចឹងមកនិយាយទៅវាត្រូវតែម្ដងអ្នកចូលចិត្តញ៉ាំហឹលអីអាចដាក់បានហើយស្រាប់ទឹកជ្រលក់គាត់ហ្នឹងគឺគេលីមកស្រាប់អញ្ចឹងតែម្ដងបងប្អូនញ៉ាំជាមួយនឹងទឹកជ្រលក់ហ្នឹងទៅបានវាត្រូវហើយនៅហ្នឹងគឺថាភ្ញៀវចិនក៏សបោដែរមកញ៉ាំនៅហ្នឹងអញ្ចឹងណាបងប្អូនមីទៀងមីហ្នឹងគឺថាពេញនិយមរបស់គេហើយនិយាយថាបរិមាណមួយចានវិញឡើងច្រើនហ្មងញ៉ាំសឹងតែមិនចង់អស់បងប្អូនឲ្យដាក់ជាមួយនឹងនំជៀនជាមួយនឹងស្លឹកកឆាយនេះខ្ញុំភ្លេចមិនដឹងថាស្លឹកខ្ទឹមស្លឹកកឆាយបងប្អូនយើងជ្រលក់ជាមួយនឹងអាទឹកជ្រលក់គេហ្នឹងគឺថាចាប់ជាតិគ្នាល្អមែនតើហើយញ៉ាំតែប៉ុណ្្នឹងឡើងមកឆ្អែតទាំងពោះហ្មងកន្លែងទី5គឺខ្ញុំមកញ៉ាំអីនៅម្ដុំអាតស្ទ្រីតដែរខ្ញុំទៅលេងហ្នឹងគឺផ្លូវបរមហ្នឹងឃើញគេកំពុងតែជួសជុលដែរនៅក្រុងបាត់ដំបងតែឥឡូវមិនដឹងថាផ្លូវរួចរាល់ហើយបានប៉ុណ្ណាទេនៅម្ដុំអាតស្ទ្រីតនេះនិយាយទៅគឺសបោរបៀបផ្ទះបុរាណហើយគេគូររូបគួរឲ្យស្អាតស្អាតដែរបងប្អូនអាចមកថតរូបលេងប្លង់ស្អាតស្អាតអញ្ចឹងណាហើយស្រាប់ទីតាំងគឺផ្លូវហ្នឹងនៅជុំវិញផ្សារណាត់ចាំខ្ញុំដាក់ទីតាំងនៅក្នុង Google Map ឲ្យព្រោះថាខ្ញុំអត់ស្គាល់ឈ្មោះកន្លែងហ្នឹងដែរហើយពេលដែលយើងដើរមកកន្លែងអញ្ចឹងនេះរូបគឺស្អាតមែនតើទល់មកកន្លែងហ្នឹងគឺមានកន្លែងអមស្រីមួយនេះគាត់លក់គាត់មានលក់អំបោគ្រឿងបាញ់សុងកទៀវឆាញាំល្ហុងអីជាដើមនិយាយមែនណាទឹកត្រីកន្លែងគាត់នេះគឺថាឆ្ងាញ់មកកម្រអ្នកធ្វើបានទឹកត្រីឆ្ងាញ់បែបអញ្ចឹងណារឿងបាញ់សុងរឿងអីនេះបើសិនជាធ្វើទឹកត្រីអត់ត្រូវទេគឺអត់ឆ្ងាញ់ទេហើយអានេះវិញមិនមែនសយណាបងប្អូនអានេះគេហៅដូចឡនអញ្ចឹងដូចជាចង់ភ្លេចឈ្មោះបាទទូចប៉ុនកូនដៃតែស្រួយខ្ញោកបាទញាំល្ហុងក៏ដាក់ទឹកត្រីជាមួយកពើមួយស្បែកជ្រូកអីអញ្ចឹងទៅហើយឡតគឺក៏យើងញ៉ាំជាមួយនឹងជ្រក់ដូចគ្នាតាក់តងជាមួយបាញ់សុងតាក់តងអីដូចខ្ញុំនិយាយអញ្ចឹងកន្លែងគាត់ធ្វើមកឆ្ងាញ់ហ្មងរសជាតិទឹកត្រីអីឲ្យអួយហ្មងបងប្អូនអាចមកសាកបានហើយសួរគាត់ទៅក៏ថាគាត់លក់យូរឆ្នាំហើយនេះគឺថាជើងចាស់តែម្ដងក៏ប៉ុន្តែខ្ញុំអត់ស្គាល់កន្លែងគាត់ខ្ញុំដើរចុះដើរថតរូបលេងក៏ឃើញកន្លែងគាត់មើលទៅទំនងក៏ចូលសាកញ៉ាំទៅប៉ុន្តែពេលចូលហើយជាប់ចិត្តតែម្ដងចាំមើលបានទៅបាត់ដបងម្ដងទៀតទៅរកញ៉ាំអីកន្លែងគាត់ម្ដងទៀតហើយកន្លែងចុងក្រោយគេកន្លែងទី6ហ្នឹងគឺខ្ញុំមកញ៉ាំនំនឹងទិញកាហ្វេនៅកន្លែងចិត្តម្ដុំធនាគារជាតិគាត់មានលក់នំច្រើនមកមែនទែនបងប្អូនឃើញហើយខ្វាកហ្មងខ្ញុំស្គាល់តាមមិត្តភ័ក្ដិនៅនឹងគេរីកមិនមកដែរអញ្ចឹងកាហ្វេកន្លែងគាត់ហ្នឹងគាត់ដាក់ជាមួយនឹងដូចស្លឹកតើពេលដែលបានភ្លក់កាហ្វេកន្លែងគាត់ហ្នឹងហើយមានអារម្មណ៍ថាដូចរឿងប្លែកដូចអត់ដែរប៉ះរសជាតិបែបហ្នឹងហើយសម្រាប់ទីតាំងទាំងអស់ទាំង6កន្លែងហ្នឹងចង់ខ្ញុំដាក់ Google Map នៅក្នុង comment ខាងក្រោមណាអញ្ចឹងវីដេអូយើងក៏ដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការទស្សនាពីដើមដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយទៀតណាជម្រាបលា